សង្ខាត់ណាក្បោក្បាច់ចិត្តប្រសាទប្រាងប្រាររូបរួងរវឹកល្បែងល្បីបកក្រើកលើទ្វីបណាលោកាបុកបាំងបរោះរបងខែមរាក៏សាងសាវតាមហានគរប្រាសាទមាយនណាប្រាសាទនិព្វានបណ្ដន់តន័យលៀនជុលលំរៃបាក់សៃចាំក្រុងពួកទ្រូងលួនខ្ទើប្រាសាទបន្ទាយស្រីស្រឡៅចៅសាយប្រាសាទណាអង្គបរាយទឹកថ្លានេត្រាទេសចរសំឡឹងអង្គបបធំអរិយស្រុកអង្គធំណាស្រុកអង្គជុំសោតនិគមរៀបមរតកដូនតាព្រំប្រក់ស្រពន្ធាយស្រីស្វាយលើស្រីស្នំក្រឡាញ់ឧត្តមសាងសង់អាគុំថ្មីប្រាសាទបាគងទីក្រាញ់លបាញ់លមីបរិណរៈស្មីបៃតងស្រស់អររហាត់ទឹកណែមិនយឺតមិនញឹកតាមខ្សែទឹកហូរបាច់ជាបនសម្បោសម្បើមហាហូជំនោទេសចរជាតិអន្តរជាតិមិនគ្មានមនោរម្យអើលភូមិណាវប្បធម៌សង្សុតប្រណិតដោយវិចិត្រត្រកយាយាតបន្តមរតកដូនតាសំដាច់សែនណាយើងវ័យមែនតើថាដែនអង្គបាយចំហណាជើងមេឃសានល្អទេសចរយាត្រាខែចូលសៀមរាបជ្រាបថាអង្គក្បោក្បាច់ញាអស្ចារសន្តិភាពមានបិទរត់ចង់ទ
ួសនាលំហែចិន្តាទួសនាអង្គបិទរត់ចង់ទួងសំណា